សួស្តីហ្វិនហ្វានជាទីស្រឡាញ់របស់អាមីម៉ាណាទាំងអស់គ្នាជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងសិស្សបងលួយស្រឡាញ់ខ្ញុំដែលជាភាគទី12កែពីចុងភាគទី11សាសគីក៏បានចាកចែងហើយដើមភាគទី12មីណូគេបានស្រែកប្រាប់ទៅកាន់សាសគីពីចម្ងាយថាសូមរងចាំគេមួយភ្លែគេទៅមិនយូរទេបន្ទាប់មកមីណូក៏រត់ទៅថ្នាក់របស់គេប្រាប់ទៅកាន់ប្រធានក្រុមថ្មីគេបានសុំទោសហើយប្រាប់គាត់ថាចាំនិយាយគ្នានៅថ្ងៃស្អែកក្រោយពេលនិយាយចប់មីណូក៏បញ្ញាប់រត់ចុះទៅខាងក្រោមវិញពេលមកដល់ខាងក្រោមគេក៏មិនបានឃើញសាសគីដែរគេក៏ថាគាត់ប្រហែលជាចាំគេនៅច្រកចេញគេក៏បញ្ញាប់រត់ចេញទៅពេលគេរត់មកដល់ច្រកចេញគេកាន់តែខកចិត្តព្រោះគេមិនបានឃើញសាសគីឡើយមីណូគេបានគិតថាសាសគីប្រហែលជាយល់ច្រឡំហើយព្រោះនៅពេលដែលគេចង់ប៉ះគាត់គេមិនបានចង់រុញគាត់ចេញទេហើយបើសិនបើពេលនោះគាត់ពិតជាថាគេពិតមែនគេក៏មិនបដិសេធដែរសិស្សបងហេរ៉ាណូនិងសិស្សបងហានដើរចេញមកក៏បានសួរតើមីណូនឹងមានបញ្ហាអីមីណូក៏បានសួរទៅកាន់សិស្សបងទាំងពីរតែបានឃើញសិស្សបងសាសគីអត់ពួកគាត់ទាំងពីរក៏បានឆ្លើយមកថាគាត់មិនឃើញទេសិស្សបងហានក៏បានបែកកំណត់ទៅលើកកាយតួរបស់សាសគីមើលគាត់រកមិនឃើញអ្វីឡើយប្រហែលជាសាសគីពិតជាទៅផ្ទះប៉ុន្មានសិស្សបងហេរ៉ាណូបានឲ្យមីណូនឹងខលទូរស័ព្ទទៅកាន់សាសគីមើលមីណូក៏បានឆ្លើយថាគេអត់មានលេខទូរស័ព្ទរបស់គាត់ផងនឹងសិស្សបងហេរ៉ាណូលឺហើយក៏ពិតជាហួសចិត្តខ្លាំងមែនទែនកាលពីលើកមុនសាសគីលើកនេះគឺជាមីណូម្ដងហើយនេះបានជាពួកគេមិនទាន់មានលេខទូរស័ព្ទគ្នាទៅវិញទៅមកទៀតអញ្ចឹងសិស្សបងហេរ៉ាណូក៏រកកន្លែងស្ងាត់ដើម្បីទូរស័ព្ទទៅកាន់សាសគីចំណែកសិស្សបងហានវិញគាត់កំពុងតែឈោលោមីណូលេងគាត់ប្រាប់ឲ្យមីណូចិត្តត្រជាក់ត្រជាក់សម្រួលអារម្មណ៍ក៏បានសួរទៅកាន់មីណូថាតើអ្នកទាំងពីរនឹងខ្លាចជាសង្សារនឹងគ្នាហើយឬនៅមីណូក៏បានតបថាពួកគេមិនទាន់ទេសិស្សបងហានក៏សួរតើឯងចូលចិត្តគាត់អត់មកដល់ដំណាក់កាលនេះហើយមីណូក៏មិនបានលាក់អារម្មណ៍របស់គេទេដែរគេបានទទួលស្គាល់ថាគេពិតជាចូលចិត្តសិស្សបងសាសាគីសិស្សបងហានលឺហើយគាត់ក៏ញញឹមក៏បានប្រាប់ទៅកាន់មីណូថាការស្រឡាញ់ភេទដូចគ្នាអាចនឹងមានឧបសគ្គច្រើនបន្តិចមីណូក៏បានសួរសិស្សបងនិយាយអញ្ចឹងតើសិស្សបងធ្លាប់មានបទពិសោធន៍មែនអត់សិស្សបងហានក៏បានបដិសេធមិនមែនជាគាត់ទេប៉ុន្តែគឺជាគ្រួសាររបស់គាត់តែគាត់មិនដែលគិតថាពួកគេទាំងពីរអាចនឹងមានថ្ងៃឆ្លោះគ្នាបែបនេះការស្រឡាញ់ភេទដូចគ្នាភាគច្រើនមនុស្សជុំវិញខ្លួននឹងសួរនៅសំណួរដដែលៗគាត់ភ័យខ្លាចថាមីណូនិងសាសាគីអាចនឹងជួបរឿងមិនល្អមីណូក៏បានតបទៅវិញថាទោះបីជាពួកគេនិយាយអ្វីក៏ដោយខ្ញុំនៅតែគិតថាខ្ញុំអាចដោះស្រាយបានសម្រាប់ណាសិស្សបងសាសាគីនៅជាមួយនឹងខ្ញុំខ្ញុំចង់ប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីកុំឲ្យសិស្សបងសាសាគីបារម្ភឃើញសិស្សបងហានយកដៃបិទមាត់មីណូក៏បានប្រាប់ថាសិស្សបងអាចសើចក៏បានដែរសិស្សបងហានថាគាត់មិនសើចទេព្រោះពេលសម្ដីទាំងនេះបើនិយាយឲ្យសាសាគីស្ដាប់ប្រហែលជាផ្អែមល្ហែមមីណូក៏បានបដិសេធយ៉ាងលឿនគេមិនធ្វើទេសិស្សបងហេរ៉ាណូក៏បានដើរមកប្រាប់ថាសាសាគីអត់លើកទូរស័ព្ទទេមីណូក៏ឆ្លើយថាប្រហែលជាគាត់រវល់តែជារទេះភ្លើងហើយសិស្សបងហេរ៉ាណូក៏បានតទៅវិញតែគេរវល់ជារទេះភ្លើងឬក៏រវល់ជួយគ្រួសាររបស់គេឃើញមីណូឆ្ងល់សិស្សបងហានក៏បានប្រាប់គ្រួសាររបស់សាសាគីមានហាងនំប៉័ងមួយសាសាគីតែងតែជួយពេលដែលគាត់ទំនេរស្រាប់តែសិស្សបងហាននិយាយបែបនេះមីណូក៏បាននឹកឃើញរឿងមួយបន្ទាប់មកគេក៏បានលីពួកគាត់ឲ្យរត់ចាក់ចេញសិស្សបងហេរ៉ាណូក៏បានផ្ញើសារជាសម្លេងប្រាប់សាសាគីថាគាត់ភ្លេចរបស់នៅសាលាឲ្យឆាប់មកយកផងគំនិតរបស់សិស្សបងហេរ៉ាណូគឺបែបនេះគាត់ក៏ហក់សាសាគីថាសាសាគីភ្លេចរបស់ឲ្យសាសាគីរត់មកស្រាប់ពេលដែលមីណូរត់ទៅដូច្នេះហើយអ្នកទាំងពីរនឹងជួបគ្នាសិស្សបងហានក៏ពិតជាចង់លើកពៀនឲ្យសិស្សបងហេរ៉ាណូខ្លាំងមែនទែនព្រោះថាគាត់ពូកែរៀបចំឡើងមួយសេតកាត់មកមើលមីណូវិញគេបានរត់ឆ្លងកាត់ស្ពានគ្មានហត់សំបីតែបន្តិចបន្ទាប់មកគេក៏ទៅជារទេះភ្លើងមួយតង់ទៀតក៏ឡើយមកមើលសាសាគីវិញកំពុងតែពិបាកចិត្តពួកគេទាំងពីរមិនទៅខ្លាចជាសង្សារនឹងគ្នាទេប៉ុន្តែគាត់បានព្យាយាមថាបមីណូចំណែកមីណូវិញគេកំពុងតែរងចាំយ៉ាងអន្ទះសារគេចាំថាសាសាគីតែងតែចុះនៅចំណុចណាពេលដែលសាសាគីមកដល់ផ្ទះក៏មិនអាចឈប់គិតពីមីណូបានទេទោះបីជាអ្នកទាំងពីរជាមនុស្សប្រុសដូចគ្នាក៏ពិតមែនប៉ុន្តែសាសាគីគាត់ខ្លាំងជាងមីណូខ្លួនគាត់ផ្ទាល់បានប្រាប់ទៅកាន់មីណូថាគាត់រងចាំគេប៉ុន្តែពេលនេះការអត់ធ្មត់របស់គាត់ហាក់ដូចជាធ្លាក់ចុះបន្តិចម្ដងបន្តិចម្ដងកាត់មកខាងមីណូដែលកំពុងតែរងចាំវិញទូរស័ព្ទរបស់គេក៏បានរោឡើងអ្នកដែលបានផ្ញើសារមកគឺជាសិស្សបងហេរ៉ាណូគាត់បានផ្ញើអាសយដ្ឋានរបស់សាសាគីឲ្យមីណូមីណូក៏បានអរគុណទៅកាន់សិស្សបងហេរ៉ាណូបន្ទាប់ពីគិតពីសាសាគីម្ដងហើយម្ដងទៀតទីបំផុតមីណូគេបានទទួលស្គាល់ថាគេក៏ចង់ថាបសាសាគីដូចគ្នានៅពេលដែលដល់ចំណត់ចុះមីណូក៏បានស្វែងរកផ្លូវទៅកាន់កន្លែងរបស់សាសាគីសំឡេងមួយក៏បានស្រែកហៅមីណូគាត់គឺជាសាសាគីមីណូឃើញគាត់បែបនេះគេក៏បានសួរតែគាត់ចង់ទៅណាសាសាគីក៏បានតបថាសិស្សបងហេរ៉ាណូបានប្រាប់គាត់ថាគាត់ភ្លេចរបស់ចឹងហើយបានជាគាត់មកក៏បានសួរមីណូវិញតើមីណូមកនឹងធ្វើអីមីណូក៏បាននិយាយទាំងមើងមកថាខ្ញុំមកជួបសិស្សបងគ្រាន់តែលើបែបនេះភ្លាមសាសាគីក៏បានព្យាឲ្យព្រឺក៏បានបបួលមីណូដើម្បីរកកន្លែងនិយាយគ្នាពេលកំពុងតែដើរមីណូគេបានមើលក្នុងរបស់សាសាគីគេចាំថាពួកគេស្គាល់គ្នាដោយសារតែសាសាគីបានជួយគេនៅពេលដែលពួកគេរកកន្លែងបានហើយមីណូគេចង់សារភាពរឿងមួយប៉ុន្តែសាសាគីក៏បានប្រាប់ឲ្យឈប់សិនជាដំបូងក៏សុំទោសចំពោះថ្ងៃនេះក៏សុំទោសដែលបង្ខំឲ្យគេសារភាពឃើញទឹកមុខសាសាគីហាក់ដូចជាចង់យំបែបនេះមីណូគេកាន់តែមានកម្លាំងចិត្តគេក៏បាននិយាយឡើងថាខ្ញុំចូលចិត្តសិស្សបងសាសាគីក៏បានលឺហើយប៉ុន្តែគាត់ក៏បានសុំឲ្យមីណូនិយាយម្ដងទៀតមីណូក៏តាំងចិត្តសាជាថ្មីហើយនិយាយថាខ្ញុំចូលចិត្តសិស្សបងសាសាគីសាសាគីក៏សាតែយំហើយប្រាប់ឲ្យមីណូគិតឡើងវិញមិនចាំបាច់បង្ខំខ្លួនឯងទេមីណូក៏បានតបថាខ្ញុំចូលចិត្តសិស្សបងសាសាគីខ្ញុំចង់នៅក្បែរសិស្សបងសាសាគីក៏សួរបញ្ជាក់តែឯងនឹងអត់ថាឯងកំពុងតែនិយាយអីមីណូថាខ្ញុំដឹងតាហើយខ្ញុំកំពុងតែជឿជាក់លើខ្លួនឯងតែមកឡើយខ្ញុំភ្ញាក់ផ្អើ លខ្ញុំចង់កាន់ដៃសាច់បងប៉ុន្តែខ្ញុំមិនហ៊ានទេតែមានរឿងជាច្រើនដែលពួកយើងបានឆ្លងកាត់ទៀតខ្ញុំពិតជាចូលចិត្តពេលវេលាទាំងអស់នេះជាពិសេសនៅពេលដែលសាច់បងគ្រប់គ្រងខ្ញុំនៅក្នុងពិធីកាត់សម្លៀកបំពាក់វាបានធ្វើឲ្យខ្ញុំសប្បាយចិត្តខ្លាំងណាស់សម្បីតែពេលមើលកូនចាប់សាច់បងក៏ធ្វើដូចជាធម្មតាសាច់បងបានធ្វើឲ្យខ្ញុំមានអារម្មណ៍ថាធូរស្រាលគ្រប់ពេលដែលខ្ញុំនៅក្បែរសាច់បងបន្ទាប់ពីនិយាយចាប់មីណូក៏គិតម្ដងទៀតមើលទៅពាក្យទាំងអស់នេះវាមិនគ្រប់គ្រាន់ដើម្បីបញ្ជាក់ពីអារម្មណ៍របស់គេទៅកាន់គាត់ឡើយហើយប្រសិនបើគេមិននិយាយចេញមកទាំងអស់គាត់ប្រហែលជាមិនដឹងជារៀងរហូតមីណូក៏បាននិយាយបន្តទៀតថាពេលដែលគេនិយាយទាំងអស់នេះមិនមែនគ្រាន់តែជាការសរសើរទេដោយសារតែខ្ញុំឃើញថាសាច់បងគួរឲ្យស្រឡាញ់ហើយនឹងអស្ចារ្យខ្ញុំចង់ក្លាហានដូចជាសាច់បងចាប់តាំងពីពួកយើងស្គាល់គ្នាសាច់បងបានបង្ហាញឲ្យខ្ញុំស្គាល់ពីអារម្មណ៍របស់ខ្ញុំអារម្មណ៍ដែលមាននរណាម្នាក់ចាប់អារម្មណ៍លើអ្វីដែលខ្ញុំចូលចិត្តហើយខ្ញុំសប្បាយចិត្តក្នុងការស្វែងយល់ពីអ្វីដែលសាច់បងស្រឡាញ់ខ្ញុំនឹងយករឿងទាំងអស់នេះនិយាយជាមួយនឹងសាច់បងរឿងទាំងអស់នេះបានធ្វើឲ្យខ្ញុំស្ងប់ចិត្តប៉ុន្តែនៅមានរឿងមួយទៀតខ្ញុំសប្បាយចិត្តនៅពេលដែលឃើញសាច់បងញញឹមហើយខ្ញុំពិតជាចង់ប៉ះសាច់បងគ្រាន់តែនិយាយចាប់មីនៅក៏កាន់ដៃរបស់សាសាគីភ្លាមគេបានសួរទៅកាន់សាសាគីថាតែរឿងទាំងអស់នេះអាចបញ្ជាក់បានថាពួកយើងចូលចិត្តគ្នាទៅវិញទៅមកឬអត់សាសាគីក៏មិនទាន់បានឆ្លើយតបអ្វីនៅឡើយទេព្រោះតែគាត់រវល់តែរំភើបសូម្បីតែកម្រាស់ខ្លួនក៏គាត់មិនហ៊ានដែរពេលវេលាក៏បានឈប់មួយភ្លែតសាសាគីក៏បានកាន់ដៃមីណូហើយនិយាយថាដៃរបស់អញត្រជាក់ណាស់មីណូក៏បានប្រាប់ទៅវិញដៃសាច់បងក៏ត្រជាក់ដូចគ្នានៅទីបំផុតស្នេហារវាងអ្នកទាំងពីរក៏ទទួលបានជោគជ័យសាសាគីក៏បានសុំមីណូអោបមីណូក៏បានឆ្លើយយល់ព្រមយ៉ាងលឿនអារម្មណ៍របស់សាសាគីពិតជារំភើបខ្លាំងមែនទែនដល់ថ្នាក់ចង់យំផងចង់សើចផងសាសាគីក៏បានអោបមីណូការអោបរវាងអ្នកទាំងពីរពិតជាកក់ក្ដៅគ្មានអ្វីអាចរារាំងក្តីស្រឡាញ់របស់ពួកគេទៀតទេដល់រាប់ណាពួកគេយល់ពីគ្នាទៅវិញទៅមកសាសាគីក៏បានសុំមីណូរឿងមួយទៀតតើបងអាចថាបឯងបានអត់មីណូក៏បានតបទាំងអៀនសម្រាប់បងខ្ញុំមិនបដិសេធទេមីណូគេហាក់ដូចជាក្លាហានជាងមុនគេបានយកដៃរបស់គេទៅប៉ះមុខរបស់សាសាគីសាសាគីវិញក៏បានថាបដៃរបស់មីណូបន្ទាប់មកអ្នកទាំងពីរក៏បានថាបគ្នាបន្ទាប់ពីថាបហើយសាសាគីក៏អោបមីណូបន្ថែមទៀតគាត់សួរទៅកាន់មីណូថាតើអញពិតជាអូខេចំពោះរឿងនេះត្រូវអត់មីណូក៏បានឆ្លើយថាវាជាការពិតគេពេញចិត្តនៅពេលដែលគាត់ថាបគេសាសាគីក៏សត្វតែសាចព្រោះបេះដូងរបស់មីណូលត់លឿនខ្លាំងពេកមីណូគេក៏បានអៀនចឹងសិចបងកុំស្ដាប់អីសាសាគីក៏យកដៃមីណូមកដាក់លើទ្រូងរបស់គាត់បេះដូងរបស់គាត់ក៏កំពុងតែលត់លឿនដូចគ្នាអ្នកទាំងពីរក៏បន្តអោបគ្នារហូតដល់មេឃងងឹតសាសាគីក៏សត្វតែដើរតួជាក្មេងតូចភ្លាមក៏មិនចង់បញ្ចប់ការសិក្សាទេមីណូគ្រាន់តែលើបែបហ្នឹងគេក៏បានសុំឲ្យគាត់ត្រូវតែបញ្ចប់ការសិក្សាឲ្យបានស្នេហារបស់ពួកគេកំពុងតែរីកចម្រើនវាស្របពេលដែរការបញ្ចប់ការសិក្សាជិតមកដល់ប៉ុន្តែវាគ្មានបញ្ហាអីទេដល់រាប់ណាពួកគេជឿជាក់គ្នាទៅវិញទៅមកហើយផ្ដល់ពេលវេលាដល់គ្នាទោះបីជាតិចជាងមុនក៏ដោយចុះនិយាយពីរឿងសាលារៀនមីណូក៏បានសួរសាសាគីក្រៅតែច្បងភ្លេចរបស់នៅសាលារៀនអីសាសាគីក៏អោបមីណូទៀតវាមិនសំខាន់ទេហេរ៉ូណូគេប្រហែលជាកុហកមីណូគេក៏ឆ្ងល់ហេតុអីបានជាច្បងហេរ៉ូណូកុហកធម្មតាគាត់ចូលចិត្តនិយាយរឿងចម្លែកចម្លែកប៉ុន្តែគាត់មិនដែលជឿកុហកទេសាសាគីក៏ឲ្យមីណូទូរស័ព្ទសួរទៅកាន់សាច់បងហេរ៉ូណូដោយផ្ទាល់ដែលឲ្យមីណូជាអ្នកនិយាយជាមួយសាច់បងហេរ៉ូណូព្រោះថាសាសាគីក៏រវល់អោបមីណូពេលសាច់បងហេរ៉ូណូលើកទូរស័ព្ទមីណូក៏បានប្រាប់ថាសាច់បងសាសាគីមិនអាចនិយាយទូរស័ព្ទដោយផ្ទាល់បានទេសាច់បងហេរ៉ូណូគ្រាន់តែលើកបែបនេះគាត់ក៏យល់តែម្ដងថាមានរឿងអីកើតឡើងសាច់បងហេរ៉ូណូបានផ្ដាំឲ្យមីណូប្រាប់សាសាគីថារឿងដែលសាសាគីភ្លេចរបស់នឹងគាត់យល់ច្រឡំទេនិយាយចាប់តែប៉ុណ្ណឹងសាច់បងហេរ៉ូណូក៏បានបាត់ទូរស័ព្ទបានគិតចូលគាត់ឡើងទីបំផុតមីណូគេយល់ពីបំណងរបស់សាច់បងហេរ៉ូណូអីមីណូគេបានទាញសាសាគីចេញពីការអោបហើយគេបាននិយាយទាំងភាពក្លាហានថាខ្ញុំចូលចិត្តសាច់បងតើសាច់បងអាចធ្វើជាសង្សាររបស់ខ្ញុំបានអត់សាសាគីក៏ឆ្ងល់ថាបានជាមីណូផ្លាស់ប្ដូរប្រធានបទលឿនខ្លាំងម្ល៉េះមីណូថាដោយសារតែនៅក្នុងរឿងប្រឡំលោកមិនការរបស់គេបន្ទាប់ពីតួអង្គនិយាយជជែកគ្នាទៅវិញទៅមករួចហើយពួកគេនៅតែមិនទាន់ខ្លាចជាសង្សារនឹងគ្នាគេមិនចង់ឲ្យវាកើតឡើងបែបហ្នឹងទេចឹងហើយបានជាគេសុំគាត់ធ្វើជាសង្សារសាសាគីលឺហើយក៏សល់រឹងពោះសាសាគីក៏បានសម្រួលចិត្តហើយបបួលមីណូចាប់ផ្ដើមជាមួយនឹងគ្នាមីណូក៏បានយល់ព្រមសាសាគីក៏បានឆ្លៀតឱកាសនេះថាមីណូបានមីខ្សើទៀតអ្នកទាំងពីរក៏សុំលេខទូរស័ព្ទគ្នាទៅវិញទៅមកវាល្មមដល់ពេលដែលពួកគេមានលេខទូរស័ព្ទគ្នាទៅវិញទៅមកអីព្រោះចិត្តចាប់ឯហ្នឹងណាមួយពួកគេខ្លាចសាច់បងហេរ៉ូណូដាក់ក្បាលមកសភៅទៀតមីណូគេហ៊ានដកដៃចេញពីមាត់ទេព្រោះគេខ្លាចសាសាគីចាប់គេថាមួយទៀតនៅថ្ងៃបន្ទាប់ថាស៊ីរ៉ូកំពុងតែអង្គុយជាមួយមិត្តស្រីរបស់គាត់គាត់ក៏ទទួលបានសារមួយពីមនុស្សម្នាក់តែម្ដងថ្នាក់ថាស៊ូកូក៏បានជួយអបអរដល់មីណូព្រោះមិននឹងមនុស្សដែលផ្ញើសារមកគឺជាមីណូថាស៊ូកូក៏សុំយករឿងមីណូទៅប្រាប់មិត្តស្រីរបស់គាត់ក៏សង្ឃឹមថាមីណូនឹងបដិសេធទេថាស៊ីរ៉ូចូលមកក៏បានសួរទៅអបអរអីថាស៊ូកូក៏បបួលឲ្យថាស៊ីរ៉ូនឹងចូលបន្ទប់ទឹកប៉ុន្តែគេមិនព្រមចូលទេមានតែរុញចឹងឯងមកមើលសាសាគីវិញក៏បានប្រាប់សាច់បងដូចគ្នាជាធម្មតាគាត់តែងតែក្លាហានប៉ុន្តែរឿងនេះវិញក៏បានប្រាប់ទាំងអៀនក៏ប្រាប់សាច់បងហេរ៉ាណូថាគាត់នឹងមីណូខ្លាចជាសង្សារនឹងគ្នាហើយឃើញពួកគាត់ទាំងពីរកាន់របស់វិញដៃចឹងមិនមានទៅណាទេគាត់រើយវ៉ាន់ទៅដាក់ថ្នាក់ផ្សេងតាកាត់មកបីនាក់មិត្តភក្តិគេវិញថានឹងគ្នាទៅបន្ទប់ទឹកប៉ុន្តែបែរជានាំគ្នាមកអង្គុយនៅខាងក្រៅសង្ស័យតែក្នុងបន្ទប់ទឹកមនុស្សច្រើនពេកបានជាមិនហ៊ាននិយាយមីណូក៏បានរៀបរាប់ប្រាប់ពីរឿងដែលគេនិងសាសាគីខ្លាចជាសង្សារនឹងគ្នាឲ្យពួកគេស្ដាប់កាត់មកសាច់បងហេរ៉ាណូនិងសាសាគីវិញគាត់បានសួរថាអ្នកទាំងពីរនឹងបានលេខទូរស័ព្ទគ្នាទៅវិញទៅមកហើយនៅសាសាគីថាពួកគេមានហើយសាច់បងហេរ៉ាណូក៏បានតបទៅមួយម៉ាវល្មមតែមានហើយបើថាមិនមានទៀតចាំដាក់ក្បាល3សភៅសាច់បងហេរ៉ាណូក៏បានជួយអបអរដែលអ្នកទាំងពីរបានខ្លាចទៅជាសង្សារនឹងគ្នាតទៅគាត់មិនចាំបាច់ធ្វើជាមានដាវទៀតទេទៅពេល អូកាចូលមកក៏បានឃើញសាច់ច្បងហាននៅជាមួយនឹងអ្នកទាំងពីរក៏បានសួរតែមានរឿងអីហើយបានជាអ៊ូអរខ្លាំងម្ល៉េះសាច់ច្បងហានថាចាំខ្ញុំប្រាប់ឯងនៅពេលក្រោយហើយស៊ីរ៉ូមិនដឹងរត់ចេញមកពីខាងណាទេគេប្រាប់ឲ្យមនុស្សដែលនៅលើផ្លូវជិះចេញគេប្រញាប់ទៅថ្នាក់របស់គេមីណូក៏បានទាញកអារបស់ថាស៊ីរ៉ូប្រាប់ថាកុំរត់ក្នុងសាលាសាសាគីឃើញមីណូភ្លាមក៏បានស្រែកហៅហើយញញឹមទាំងសប្បាយចិត្តចំណែកអ្នកដែលកំពុងតែទស្សនានេះវិញក៏សប្បាយចិត្តដូចគ្នាមីណូគេជូនពរឲ្យសាច់ច្បងសាសាគីប្រឡងជាប់បានពិន្ទុល្អសាច់រឿងរបស់យើងក៏ត្រូវបានចាប់ត្រង់ចំណុចដែលពួកគេកំពុងតែសម្លឹងមើលភាពសប្បាយរីករាយរបស់មីណូហើយនិងសាសាគីហ្វេនៗកំពុងអាចរត់ចោល admin រឿងសាច់ច្បងសាសាគីមិនទាន់ចាប់100%នៅឡើយទេនៅមានភាពបន្តទៀតចឹងហើយក៏មានតែចាំទស្សនាជាមួយនឹង admin មកណាទាំងអស់គ្នាជួបគ្នាម្ដងទៀតនៅវីដេអូក្រោយណាbye bye។